ថ្ងៃនេះនៅកន្លែងមានភ្ញៀវមកវាយដូរសំណាញ់ប្រហែលវងដែរហើយសំណាញ់នេះខ្ញុំត្រៀមនឹងជួសជុលហើយនឹងលក់ចេញមកទឹកទៀតហើយចាហើយសំណាញ់នេះសាច់ខាងលើនៅស្អាតតែសាច់ជើងក្រោមវាពុកច្រើនចាអញ្ចឹងខ្ញុំអាចត្រូវដូរសាច់ហើយនៅពេលដែលខ្ញុំដូរសាច់ហើយខ្ញុំនឹងធ្វើការលក់មកទឹកជូនបងប្អូនហើយបងប្អូនមួយថ្ងៃនេះchat សួររកមកទឹកអត់ទាន់មានទេណាបងប្អូនហ្នឹងហើយអញ្ចឹងសំណាញ់ដែលភ្ញៀវគាត់យកមកវាយដូរនេះដែលខ្ញុំទិញហ្នឹងនិយាយទៅពីច្រើនមិនមែនសំណាញ់ចេញពីខាងខ្ញុំទៅទេខ្ញុំមើលដឹងណាព្រោះដោយសារសំណាញ់កន្លែងយើងយើងអាចស្គាល់យើងអាចចំណាំរបស់យើងបានប៉ុន្តែមិនថាស្រឡាញ់ទិញពីខ្ញុំឬទិញពីកន្លែងណាចំពោះការវាយដូរខ្ញុំនៅទទួលវាយដូរហើយជាក់ស្ដែងយើងមើលទៅតាមអីវ៉ាន់តម្លៃយើងឲ្យទៅតាមនឹងបើបងប្អូនអាចត្រូវតម្លៃអីក៏អាចវាយដូរបានតែបើថាមិនត្រូវតម្លៃក៏អីក៏អត់អីដែរណាចាហើយបើសិនជាបងប្អូនមានម៉ួយរបស់គាត់ហើយល្អដែរសេវាកម្មគេដូចថាបងប្អូនពេញចិត្តដែរក៏ប្រើសេវាកម្មខាងគេចោះអត់អីទេតែបើសិនជាបងប្អូនអ្នកដែលគាត់ប្រើប្រាស់សំណាញ់មិនទាន់មានម៉ួយមិនទាន់មានអ្នកដែលគាត់ជួសជុលឬក៏ការវាយដូរងាយស្រួលទេក៏គាត់អាច follow page ឬក៏ដែល follow TikTok ក៏ដូចជា channel YouTube ឬក៏កន្លែងខ្ញុំទៅដើម្បីងាយស្រួលនៅពេលដែលបងប្អូនទិញឬបងប្អូនចង់វាយដូរចង់ជួសជុលអីគឺយើងមានសេវាកម្មនឹងតែម្ដងណាគឺងាយស្រួលសម្រាប់អ្នកដែលគាត់ប្រើប្រាស់សំណាញ់ចាហើយចំពោះសំណាញ់នៅពេលដែលបងប្អូនយកមកខ្ញុំមើលជាក់ស្ដែងទៅតាមនឹងលហែកតិចលហែកច្រើនអីយើងឲ្យតម្លៃទៅតាមនឹងណាបើមានការជួសជុលច្រើនក៏យើងឲ្យតម្លៃទៅតាមនឹងដែរព្រោះអីបើសិនជាត្រូវដូរសាច់អីបងប្អូនដូរម្រះដៃអី7 80000ទៅតាមហាត់តូចហាត់ធំចាហើយសំណាញ់ខ្លះហាត់ធំខ្លាំងដូរដល់ចង់ក្បែរ100000ក៏មានដែរអញ្ចឹងអាស្រ័យទៅមើលលើអីវ៉ាន់ហ្នឹងហើយសំណាញ់នេះអញ្ចឹងនេះលហាច់ខ្លាំងមែនទែនសំណាញ់នេះគឺយើងធ្វើឲ្យអត់កើតទេមានកាត់សាច់ចោលយកច្បាក់មកធ្វើសំណាញ់ថ្មីហើយខ្សែដៃនេះនៅរៀងគួសមអញ្ចឹងខ្ញុំកាត់ទុកបើភ្ញៀវណាគាត់ខ្វះខ្សែដៃអីអញ្ចឹងទៅជួនកាលឲ្យទៅភ្ញៀវយកទៅប្រើអញ្ចឹងអ្នកដែលគាត់ដាក់សំណាញ់ចាស់ចាស់របស់គាត់អញ្ចឹងណាចាពេលខ្លះយកមកអត់បានប្រើអីទេយកមកកាត់យកទៅច្បាក់ក៏មានហើយកាត់ហ្នឹងជួលគេកាត់ទៀតអត់បានមានពេលអង្គុយកាត់ខ្លួនឯងទេអញ្ចឹងសម្រាប់ភ្ញៀវដែលគាត់ចង់វាយដូរសំណាញ់អីបើអាចមកដល់កន្លែងបានមកដល់ណាបើសិនជាគាត់អ្នកនៅក្នុងអនឡាញគឺខ្ញុំអត់បានទទួលទេខ្ញុំទទួលតែម៉ួយឬក៏ភ្ញៀវចាស់ចាស់របស់ខ្ញុំទេដែលគាត់មានការវាយដូរជួសជុលអីគឺគាត់អាចដាក់មកបានតែសម្រាប់ភ្ញៀវធ្វើគឺខ្ញុំអត់ទទួលទេណានឹងហើយអធិស្ឋានបើនៅចិត្តអាចយកមកដល់កន្លែងយើងមើលជាក់ស្ដែងចាមើលទៅតាមនឹងទៅបើសិនអាចឲ្យតម្លៃប៉ុន្មានឬក៏មិនយើងចរចាគ្នាតាមនឹង។